របាំច្រូតស្រូវសិល្បៈខ្មែរនានាទាំងរូបីនិងអរូបីឆ្លុះបញ្ចាំងពីជីវិតបទពិសោធន៍ស្ថានភាពនិងជីវភាពរស់នៅក្នុងសង្គមខ្មែរដោយសិល្បៈមានប្រភពនិងកំណើតចេញពីទំនៀមទម្លាប់ប្រពៃណីនិងសាសនាក៏ដូចជាជីវិតរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋខ្មែរអ្នកស្រែចម្ការរបាំប្រពៃណីខ្មែរក៏បង្កប់នូវអត្ថន័យខ្លឹមសារជាច្រើនដែលពាក់ព័ន្ធទៅនឹងជាពិសេសកសិកម្មរបាំច្រូតស្រូវយកលំនាំតាមជីវិតនិងសកម្មភាពកសិកម្មជាពិសេសក្នុងរដូវច្រូតកាត់ដែលសិល្បករសិល្បការិនីនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈផ្ដិតយកជាខ្លឹមសារនិងគំនិតហើយបានច្នៃប្រឌិតបង្កើតជារបាំនេះឡើងរបាំច្រូតស្រូវមានចលនាទន់ភ្លន់ឆ្លុះបញ្ចាំងអំពីសកម្មភាពកសិកម្មដូចជាស្ទូងស្រូវនិងច្រូតស្រូវជាដើមខ្មែរយើងប្រើឧបករណ៍មួយចំនួនដើម្បីនឹងច្រូតកាត់ប្រមូលផលពីស្រែស្រូវដូចជាកណ្ដៀវដែលមានច្រើនប្រភេទមានកណ្ដៀវខ្វៅកណ្ដៀវស្លាបកណ្ដៀវត្រកងឬកណ្ដៀវលំពាស់និងកណ្ដៀវទំពក់ចម្រៀងនិងតន្ត្រីកំដររបាំច្រូតស្រូវមាន3បទ1បទខ្មែរក្រងផ្កា2បទខ្មែរច្រូតស្រូវនិង3បទឡាំលាវយកនៅបទខ្មែរច្រូតស្រូវមកអធិប្បាយជូនតើមានទំនុកយ៉ាងដូចម្តេចដែរបាននាងច្រូតស្រូវច្រូតនឹងកណ្ដៀវស្រីតូចរៀងរាវកណ្ដៀវបងអោយបើស្រីនាងច្រូតស្រីកុំបណ្ដោយមើលមុខមើលក្រោយប្រយ័ត្នមុតដៃចាចំណែកឯបត់ឡាំលាវវិញមានទំនុកដូចតទៅយើងកសិករមានចិត្តស្មោះសរនាំគ្នាធ្វើការសម្បូរសប្បាយសម្បូរផលាកសិករខេមរាផុតទុក្ខភ័យយើងកសិករមានចិត្តស្មោះសរនាំគ្នារួមលេងកំសាន្តសប្បាយលើវិលធំធេងប្រុសស្រីចាស់ក្មេងសូមអញ្ជើញរួមគឺលាតត្រដាងនិងបង្កប់នៅអត្ថន័យខ្លឹមសារដកជាប់នៅក្នុងបេះដូងរបស់បុរសខ្មែរដែលយកចិត្តទុកដាក់គិតនិងស្រឡាញ់នារីរបស់ខ្លួនជាប្រពន្ធក៏ដូចជាសង្សារដោយដែលចម្រៀងដ៏ពីរោះរៀបរាប់អំពីការច្រូតកាត់ដោយប្រើឧបករណ៍ចិត្តពន្ធុកណ្ដៀវព្រមទាំងរំលឹកដល់នាងថាប្រយ័ត្នមុតដៃម្យ៉ាងទៀតពាក្យពេចន៍នៅក្នុងចម្រៀងក៏ផ្ដល់ជារូបភាពដល់ទស្សនិកជនឲ្យស្រមៃឃើញការនាំគ្នាធ្វើការដើម្បីភោគផលសម្បូរផលានិងដើម្បីឲ្យជីវភាពគ្រួសារនិងសង្គមផុតទុក្ខព្រួយនៅទីបញ្ចប់របាំច្រូតស្រូវបង្ហាញអំពីការសប្បាយរីករាយបន្ទាប់ពីការប្រមូលផលសម្បូរហូរហៀរខ្មែរយើងខ្លះនាសម័យឥឡូវមិនដែលបានឃើញនឹងស្គាល់ឧបករណ៍កសិកម្មកណ្ដៀវនេះទេដោយការវិវត្តនិងការអភិវឌ្ឍឧបករណ៍និងរបស់ប្រើប្រាស់ទាន់សម័យឧបករណ៍បុរាណដូចជាកណ្ដៀវខ្មែរក៏មានភាពរាវស្ដួចនិងចុះអោនថយព្រមទាំងប្រឈមនឹងការបាត់បង់ទៅថ្ងៃអនាគតទៀតផង។